តបតាមការអញ្ជើញរបស់សមភាគីសង្ហបុរីសម្ដេចមហាវវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃរាជរដ្ឋាភិបាលអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋសង្ហបុរីដែលប្រព្រឹត្តទៅពីថ្ងៃទី18ដល់ថ្ងៃទី19ខែមិថុនាឆ្នាំ2024គណៈប្រតិភូជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាដែលនឹងអញ្ជើញអមដំណើរសម្ដេចធិបតីនាឱកាសនេះរួមមានអាយដាមសុកចន្ទាសោភាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអាយដាមលោកជំទាវជារដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីថ្នាក់ដឹកនាំមន្ត្រីរាជការជាន់ខ្ពស់នៃក្រសួងស្ថាប័នពាក់ព័ន្ធមួយចំនួនរួមនឹងគណៈប្រតិភូសភាពាណិជ្ជកម្មកម្ពុជាដែលដឹកនាំដោយអ្នកអង្គការគិតមេងផងដែរនៅក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចធិបតីទៅកាន់សាធារណរដ្ឋសង្ហបុរីនាឱកាសនេះសម្ដេចនឹងមានជំនួបទ្វេភាគីជាមួយនឹងឯកឧត្តមនាយករដ្ឋមន្ត្រីឡូរិនវ៉ាងដែលនៅក្នុងឱកាសនេះថ្នាក់ដឹកនាំទាំងពីរនឹងផ្លាស់ប្ដូរទស្សនៈគ្នាអំពីមជ្ឈមបាយនានានៅក្នុងការធ្វើឲ្យកាន់តែស៊ីជម្រៅនៃទំនាក់ទំនងទ្វេភាគីនៃប្រទេសទាំងពីរនិងពិភាក្សាគ្នាលើការពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើនខណៈដែលប្រទេសទាំងពីរនឹងប្រារព្ធខួបអនុស្សាវរីយ៍លើកទី60នៃការបង្កើតចំណងការទូតនៅឆ្នាំក្រោយផងដែរថ្នាក់ដឹកនាំទាំងពីរក៏ត្រូវបានរំពឹងថានឹងពិភាក្សាគ្នាអំពីបញ្ហាតំបន់និងបញ្ហាអន្តរជាតិដែលជាផលប្រយោជន៍និងក្តីកង្វល់រួមផងដែរថ្នាក់ដឹកនាំទាំងពីរក៏នឹងអញ្ជើញជាអធិបតីនៅក្នុងពិធីចុះហត្ថលេខាលើឯកសារមួយចំនួននិងដាក់ឲ្យដំណើរការជាផ្លូវការនៅច្រករបៀងដំណាភិបហិរញ្ញវត្ថុផងដែរបន្ថែមពីចំនួនទ្វេភាគីខាងលើសម្ដេចធិបតីក៏នឹងមានកម្មវិធីសំខាន់ៗមួយចំនួនទៀតរួមមានជំនួបសម្ដែងការគួសមជាមួយនឹងឯកឧត្តមថាមែនសានមូការ៉ាត់ណាមប្រធានាធិបតីសង្ហបុរីជំនួបសម្ដែងការគួសមដោយឯកឧត្តមលីសៀនឡុងទេសរដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្ហបុរីក្រៅពីកម្មវិធីខាងលើសម្ដេចធិបតីក៏នឹងអញ្ជើញជាអធិបតីនៅក្នុងវេទិកាធុរកិច្ចកម្ពុជាសិង្ហបុរីនិងអញ្ជើញទស្សនានៅវិទ្យាស្ថានពហុបច្ចេកទេសណានយ៉ាងនិងមជ្ឈមណ្ឌលនាវានិវត្តន៍សម្រាប់អេឡិចត្រូនិកនិងអ៊ីនធឺណិតព្រមទាំងអញ្ជើញទស្សនាអគារហេដ្ឋារចនាសម្ព័ន្ធរបស់ក្រុមហ៊ុន Capel ចាងជីផងដែរតាមការគ្រោងទុកសម្ដេចធិបតីនឹងដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាធ្វើមាតុភូមិនិវត្តន៍មកកាន់ព្រះរាជាណាចក្រកម្ពុជារបស់យើងវិញនៅរសៀលថ្ងៃទី19ខែមិថុនាឆ្នាំ2024ខាងមុខនេះបាទសូមអរគុណ